មានអីឈ្នះជាងសឡមជូរទេឲ្យតែថាបានជូរជ្រះមន់ចេះទៀតគឺថាអើយជាតិញាក់ណាស់សឡនេះគឺសឡឈ្នះអស់ហ្មងណាឈ្នះអស់មុខមហូបផ្សេងហើយថ្ងៃនេះខ្ញុំសម្លម្ជូរស្រែជាមួយនឹងត្រីពោម្ដងហើយត្រីពោនេះវាមានរសជាតិឆ្ងាញ់ទៀតណាជាតិជីកខ្លាញ់ពីត្រីហ្នឹងណាហើយបន្លែខ្ញុំដាក់តែបន្តិចទេជាមួយនឹងត្រប់ហើយនឹងផ្សិតអំបោះហើយម្រះព្រៅសម្រាប់ម្ជូរខ្ញុំប្រើជាមួយម្ជូរអំពិលខ្ចីហើយប្រហុករំដេងហើយខ្ទឹមគឺជាគ្រឿងកាត់ឆ្អាបជាដំបូងខ្ញុំមកកញ្ជ្រោះប្រហុកសិននៅពេលទឹកពុះណាខ្ញុំជ្រុំវាឲ្យវាចូលសុបសាច់គ្នាហើយទៅខ្ញុំដាក់ជាមួយនឹងគ្រឿងកាត់ឆ្អាបក៏ដូចជាចាក់អំពិលដើម្បីវារីកសាច់ផងដែរហើយត្រីពោខ្ញុំដាក់ចូលទៅដែរបន្ទាប់ពីគៀបពូរីរ៉លហើយខ្ញុំចាក់បន្លែរឹងមុនគឺត្រប់ស្រួយនឹងឯងហើយខ្ញុំបន្ថែមជាមួយនឹងរ៉ូឌីប៊ីចេងក៏ដូចជាអំបិលសម្រាប់ស្ករគឺខ្ញុំអត់ប្រើទេសម្លម្ជូរខ្លះយើងអាចលួចស្ករតែសម្លម្ជូរខ្លះយើងលួចស្ករគឺអត់ឆ្ងាញ់តមកទៀតអំបិលរបស់ខ្ញុំបានរីកហើយខ្ញុំបានដួសអំបិលនឹងយកមកចិញ្ច្រំចេះហើយខ្ញុំដូរទឹកខ្ញុំក៏បានដួសទឹកទៅដាក់នៅក្នុងអំបិលដើម្បីឲ្យវារីសាច់ផងដែរតមកទៀតគឺខ្ញុំដាក់ជាមួយនឹងផ្សិតអំបោះចូលក៏ដូចជាម្ទេសផងដែរសម្រាប់ទឹកអំពិលខ្ចីនេះគឺខ្ញុំដាក់មកល្មមសិនខ្ញុំខ្លាចជូរជ្រុលណាហើយខ្ញុំក៏បានកូរជោគច្បល់ថ្នមខ្ញុំអត់ប្រើកម្លាំងខ្លាំងខ្លាចវាបែកសាច់ណាបន្ទាប់ពីពុះហើយទឹកខ្ញុំភ្លក់ខ្ញុំថែមជាមួយនឹងទឹកអំបិលក៏ដូចជាអំបិលបន្តិចសម្រាប់រសជាតិវាគឺឲ្យជូររៀងប្រៃដិតបន្តិចទៅវាឆ្ងាញ់ហើយរសជាតិថ្ងៃហ្នឹងគឺឆ្ងាញ់មែនទែនបងប្អូនត្រីពោហ្នឹងគឺវាចេញអាជាតិខ្លាញ់របស់វាជឿថាអេមស្នេហ៍មែនទែនជីចុងក្រោយនេះខ្ញុំបន្ថែមជាមួយនឹងម្រះព្រៅសម្លម្ជូរស្រែបែបចេះម្រះព្រៅគឺចោលបានតែគឺភ្លេចអត់បានហ្មងហើយសម្លរបស់ខ្ញុំក៏ឆ្អិនរួចរាល់ដែរបងប្អូននិយាយថាមកមុខនេះគឺថាជាតិ double ជាតិណានិយាយមែនថ្ងៃហ្នឹងខ្ញុំស្លឆ្ងាញ់មែនរសជាតិជូរមកដិតហ្មងណាអូយអេមបងប្អូនខ្ញុំអត់ដែរស្លជាមួយនឹងត្រីពោទេតែស្លជាមួយនឹងត្រីពោមានតែឆ្ងាញ់ប្លែកមួយយ៉ាងដែរតែឆ្ងាញ់មែនបងប្អូនអើយជាពិថាបាយមួយចានដាច់ពាត់ហ្មងណាហើយខ្ញុំញ៉ាំបាយនេះមានជាមួយនឹងត្រីចៀនផងដែរហើយសម្រាប់បាយយើងដាំមួយរឿងស្រួយបន្តិចនៅពេលដែលញ៉ាំជាមួយនឹងសឡម្ជូរបែបចេះកុំដាំវារីកតែដាំរីកវាស្អីឆ្ងាញ់ហើយបើដាំស្រួយហើយបានទឹកសឡក្តៅហុយជាមួយបុករួមជាមួយនឹងម្ទេសហឹលទៀតអើយdouble ជាតិហ្មងហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរជីចុងក្រោយមានណាប៉ុណ្្នឹងឯងបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតបាយឡាយសិនហៀ